វីតាមីន3ប្រភេទដែលស្ត្រីវ័យជុំវិញអស់រដូវនិងអស់រដូវមិនគួរមើលរំលងជាក់ស្ដែងណាស់ស្ត្រីយើងមិនថាស្ថិតនៅក្នុងវ័យណាទេវីតាមីនគឺចាំបាច់សម្រាប់រាងកាយជាពិសេសគឺជួយទាំងការមករដូវជួយទាំងសម្រស់ស្បែកសក់កញ្ចក់របស់យើងផងដែរសំខាន់បំផុតគឺជួយការពារទៅលើវិបត្តិពុកឆ្អឹងទី1គឺវីតាមីន C ប្រភេទវីតាមីនមួយមុខដែលជួយបង្កើនទៅលើប្រព័ន្ធភាពស៊ាំរាងកាយជួយឲ្យលំហូរឈាមស្បែកឈាមដើរបានល្អជាពិសេសជួយទៅដល់សម្រស់ស្ត្រីផងដែរទី2វីតាមីន D ជាប្រភេទវីតាមីនមួយប្រភេទដែលមានមុខងារយ៉ាងសំខាន់ជួយទៅដល់ការសញ្យោគកាល់ស្យូមក្នុងឆ្អឹងការពារទៅលើវិបត្តិពុកឆ្អឹងក៏ដូចជាជួយឲ្យធ្មេញរឹងមាំផងដែរទី3កាល់ស្យូមជាក់ស្ដែងណាស់កាល់ស្យូមគឺជាប្រភេទវីតាមីនមួយមុខដែលស្ត្រីអត់គួរមើលរំលងទេជាពិសេសគឺស្ត្រីត្រៀមជុំវិញអស់រដូវនិងស្ត្រីអស់រដូវគួរជ្រើសរើសក្នុងការញ៉ាំដើម្បីជួយការពារទៅលើវិបត្តិឆ្អឹងងាយស្ពោតងាយពុកងាយបាក់នៅពេលដែលស្ត្រីត្រៀមជុំវិញអស់រដូវគឺយើងបាត់បង់ថយចុះនៅអរម៉ូនដែលមានមុខងារជួយទៅដល់សរសៃឈាមបេះដូងផងមានមុខងារជួយទៅដល់ការសម្យោគកាល់ស្យូមនៅក្នុងឆ្អឹងផងអញ្ចឹងសម្រាប់បងបងស្ត្រីណាខ្លះដែលកំពុងស្វែងរកការញ៉ាំវីតាមីនជំនួយអាច chat ប្រឹក្សាលម្អិតជាមួយខ្ញុំអ្នកគ្រូលីណាបន្ថែម។